សូមបងប្អូនចុច Subscribe នៅពេលនេះដើម្បីទទួលបានព័ត៌មានថ្មីថ្មីដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាស្វាគមន៍មកកានព័ត៌មានថ្មីមួយទៀតហើយតទៅទៅនឹងតារាចម្រៀងសុគន្ធនីសាបង្ហោះសារផ្លាច់មួយគណៈពេលដែលខ្លួនចិត្តដល់ថ្ងៃចូលរួមការបាទសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទធ្វើការបកស្រង់ចេញពីការព័ត៌មានលោកដើម្បីចែករំលែកទៅកាន់បងប្អូនបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយខ្ញុំបាទដូចតទៅតារាចម្រៀងស្រីសុគន្ធនីសាជាតារាមួយឌួងដែលអាចនិយាយបានថាឈរជើងបានយូរនឹងនៅតែល្បីមិនសាបសូន្យបើចំពោះនៅពេលនេះយើងគិតមកដល់នៅពេលនេះមិនតិចជាង10ឆ្នាំទេដែលបានប្រឡងនៅក្នុងវិស័យសិល្បៈបើដូច្នេះតារាចម្រៀងសុគន្ធនីសាគាត់បានចូលប្រឡងនៅក្នុងវិថីសិល្បៈអស់រយៈពេល10ឆ្នាំជាងមកហើយបាទក្នុងផងដែរដូចជាប្រិមិត្តបានដឹងរួចហើយថាតារាចម្រៀងស្រីរូបនេះចិត្តដល់ពេលដែលមានគ្រួសារនិងគេផងដែរដែលនឹងត្រូវរៀបការនៅខែធ្នូឆ្នាំ2017ឆាប់ឆាប់នេះទន្ទឹមនឹងនេះដែរបើគេក៏លើកមើលសកម្មភាពរបស់សកលនីសានៅក្នុងរយៈពេលនេះគឺនាងនៅតែឃើញមានការរវល់ជាមួយនឹងសិល្បៈដែរមិនទាន់យកពេលវេលាមើលថែសម្រាប់ដើម្បីត្រៀមចូលរោងការម្ល៉េះទេក៏ប៉ុន្តែនៅពេលថ្មីថ្មីនេះតារាចម្រៀងស្រីសោះសកលនីសាបានបញ្ចេញសារផ្លែងមួយដែលហាក់មិនដូចជាបង្ហាញទៅទុករវល់ខណៈពេលបាត់ថ្ងៃពិសេសនឹងចិត្តដល់មកចំពោះសារមួយនោះនាងបានសរសេរយ៉ាងដូចនេះថាដល់ក្តីសង្ឃឹមថ្មីបើសម្រាប់ជីវិតប្រសើរជាជាងខូចចិត្តនិងគំនិតដែលមិនសមបំណងបច្ចុប្បន្នសារមួយនេះដែរកំពុងតែធ្វើឲ្យអ្នកគ្រប់គ្រងមានការសង្ស័យថាតើសកលនីសាមិនសប្បាយចិត្តទៅនឹងរឿងអ្វីទាំងដែលមានគ្រប់យ៉ាងនិងចិត្តបានមានក្រុមគ្រួសារដែលសាងកក់ក្តៅទៅហើយបច្ចុប្បន្នសារដែលសកលនីសាសរសេរនេះបានមានអ្នកគ្រប់គ្រងមួយចំនួនសរសេរថាប្រហែលជានាងបាននៅខ្វល់ចិត្តទៅនឹងរឿងចាស់ដែលកំពុងកើតការពីមុនតែគេបានគិតថានាងប្រហែលជានៅមកគិតពីសម្ដីមហាជនដែលតែងតែនិយាយថានាងរៀបការក៏ព្រោះតែមិនឲ្យចាញ់យកសុខចំណូលដែលជាអតីតសង្សាររបស់នាងខណៈពេលដែលសកលនីសាបាននិយាយចេញពីមាត់ផ្ទាល់ខ្លួនថានឹងរៀបការនៅឆ្នាំ2017ខែធ្នូនេះបាទធ្វើឲ្យមនុស្សគ្រប់គ្នាជាពិសេសនៅក្នុងចក្រភពសិល្បៈដែលជាសិល្បៈការនីល្បីៗនៅក្នុងប្រទេសកម្ពុជាក៏មានការបាទកោតសរសើរទៅដល់តារាស្រីនេះដែរថាតារាស្រីនេះមានបញ្ចូលក្នុងការខណៈពេលដែលជាប្រិយភាពឡើងខ្ពស់ហើយពួកគេក៏ចាំមើលថាតើសកលនីសាអាចក្រុងតំណែងជាតួឯកស្រីនៅក្នុងរឿងហោមាសក៏ដូចជាធ្វើគ្រូបង្វឹកនៅក្នុងកម្មវិធីធំៗបានដែរឬក៏យ៉ាងណាបាទសម្រាប់ព័ត៌មានទី1ដែលខ្ញុំធ្វើការលើកយកនៅពាក្យសម្ដីដែលសកលនីសាបាននិយាយនេះគឺខ្ញុំនឹងធ្វើការបង្ហាញជូនម្ដងទៀតខណៈពេលដែលមានបាទព័ត៌មានជាច្រើននៅក្នុងហោមាសកំពុងតែជិះសួរខណៈពេលដែលដឹងថាសកលនីសាចិត្តចូលរោងការបែរជាសរសេរសារមួយនេះបាទមានភាពបែបមិនប្រក្តីចំពោះសារដែលនាងធ្លាប់សរសេរបន្លងមកបាទឆែកខ្ញុំធ្វើការបង្ហាញជូនពុកម៉ែបងប្អូនជាបន្តទៀតបាទចំពោះដំណក់ស្រាយក៏ដូចជាការបកស្រាយរបស់សកលនីសាតើគាត់និយាយយ៉ាងណាបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ទៅប៉ុណ្ណេះសូមនាំអរំពុកម៉ែបងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តទៅទៀតបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ព័ត៌មានទី2នេះតទៅជាមួយនឹងព័ត៌មានដែលបកញ្ញាទីបព្រឹកមានការសម្លាញ់ចូលចិត្តយ៉ាងខ្លាំងមកគណៈពេលដែលបងប្អូនមួយចំនួនមិនបានចាប់អារម្មណ៍
ចំពោះបាទទឹកចិត្តដែលទេពប្រឹកស្រឡាញ់ចំពោះពណ៌មួយដែលខ្លួនគិតថាបើស័ក្តិសមទៅនឹងរូបនាងបាទសម្រាប់ពណ៌នេះផងដែរខ្ញុំបានធ្វើការដកស្រង់ចេញពីកាហកពណ៌បាទខ្មែរលោកដើម្បីចែកចម្លែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាតាមបានទស្សនាដូចទៅថាតាបាទទេពប្រឹកស្រឡាញ់ពណ៌អ្វីដែរបាទចម្រៀងកញ្ញាទេពប្រឹកថ្មីថ្មីនេះកំពុងតែទទួលបានប្រជាប្រិយភាពខ្លាំងតាមរយៈបទចម្រៀងដែលមានចំណងជើងថាម៉ែសងសាដែលជាបទពេញនិយមសម្រាប់ពិភពវ័យបាទនាពេលបច្ចុប្បន្ននេះដែលដឹងអត់ថាបាទតែមានអ្នកដឹងអត់ថាទេពប្រឹកជា fan សំណពចិត្តរបស់គាត់អីបាទមិនថាតែការស្លៀកពាក់នោះទេសូម្បីតែរបស់ប្រើប្រាស់របស់នាងក៏នាងចូលចិត្តពណ៌មួយនឹងដែរបាទយើងសង្កេតឃើញថាកញ្ញាទេពប្រឹកចូលចិត្តបាទតែងខ្លួនបែបលោឆាយសិស៊ីហើយក៏ភាពច្រើនពណ៌ដែលកញ្ញាពេញចិត្តនោះគឺពណ៌លឿងបាទគាត់ចូលឡាញ់ពណ៌លឿងបាទឆេះពណ៌ដែលតារាស្រីរូបនេះស្រឡាញ់គឺពណ៌លឿងមិនថាតែសម្លៀកបំពាក់ឬក៏ស្បែកជើងក៏ពោមុខនិងលំខែងទេបាទគឺពណ៌លឿងសំខាន់តែប្រអប់បាទដូច្នេះសម្រាប់បងប្អូនមួយចំនួនដែលជាអ្នកគ្រប់គ្រងរបស់តារាស្រីរូបនេះប្រកាសជាបានជាច្បាស់ថាបើចង់បានមានអ្វីសប្រាយដល់ទេពប្រឹកគួរតែជ្រើសរើសយកពណ៌លឿងដើម្បីធ្វើការបំផានជូនទៅដល់តារាស្រីរូបនេះឲ្យមានភាពភ្ញាក់ផ្អើលបាទទាំងការបញ្ញាក់អារម្មណ៍ផ្សេងផ្សេងបាទនេះជាពណ៌ដែលទេពប្រឹកស្រឡាញ់ជាពណ៌លឿងបាទគ្រប់សម្ភារៈបពែរបស់ទេពប្រឹកបាទសំស្ងតែបង្ហាញនឹងរំលឹកចេញពណ៌លឿងបាទជាពិសេសគឺពណ៌សម្រាប់កាអាវរបស់នាងតែម្ដងបាទនេះពុកម៉ែបងប្អូនទាំងអស់គ្នាជាពណ៌ដែលទេពប្រឹកបាទស្រឡាញ់នាពេលបច្ចុប្បន្ននេះបាននេះសូម្បីតែវ៉ាលីរបស់ទេពប្រឹកក៏មានពណ៌លឿងដែរបាទប្រហែលជាបងប្អូនក៏ដូចជាខ្ញុំបាទក៏មិនសូវជាចាប់អារម្មណ៍ចំពោះការតុបតែងខ្លួននិងលេខខ្លួនរបស់ទេពប្រឹកចំពោះពណ៌ដែលនាងស្រឡាញ់ដែរដោយសារតែគេហាក់ពណ៌ខ្មែរលោតបាទគាត់បានធ្វើការបង្ហាញជូនទើបយើងដឹងថាទេពប្រឹកគាត់ស្រឡាញ់ពណ៌អីខ្លះជាងគេបាទនេះសូម្បីតែបេតប៉ោងបាទនំខេកនៃទេពប្រឹកបង្ហាញនេះក៏សុទ្ធសឹងតែពណ៌លឿងទាំងអស់បាននេះជាអាវរបស់ទេពប្រឹកដែលបង្ហាញគឺពណ៌លឿងអស់មកដូច្នេះសម្រាប់បងប្អូនដែលចូលចិត្តតាមដានសកម្មភាពរបស់ទេពប្រឹកបានជាច្បាស់ហើយបាទសម្រាប់ពណ៌ទេពប្រឹកមានការតបតែងនេះគឺសិតសឹងតែជាពណ៌លឿងបាទសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបានធ្វើការបញ្ចុះប្រព័ន្ធមានបាទសូមនាំអរំពុកម៉ែបងប្អូនទៅកាន់ព័ត៌មានទី3ដែលព័ត៌មាននេះចប់អសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសមាគមមកកានព័ត៌មានថ្មីបាទទី3នេះគឺតកតងជាមួយនឹងតារាចម្រៀងនិងតារាកំ pl ាយជាក្រៅជាច្រើននឹងបង្ហាញមុខនៅក្នុងកម្មវិធី Smart Mega Concert បច្ឆ្នាំ2017ចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែវិច្ឆិកាបាទនៅទីក្រុងសៀមរាបដែលកម្មវិធីនេះពុំធ្លាប់មានបាទពីមុនមកទេបាទសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទធ្វើការដកស្រង់ចេញពីកាពណ៌របស់កម្ពុជាថ្មីដើម្បីចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចទៅក្រុមហ៊ុន Smart ជាប្រតិកម្មជាប្រតិបត្តិការរបស់ទូរគមនាគមន៍ដ៏ធំបំផុតនៅកម្ពុជានឹងរៀបចំព្រឹត្តិការណ៍ Smart Mega Concert ដែលជាកម្មវិធីប្រគំតន្ត្រីដ៏អស្ចារ្យមិនធ្លាប់មាននៅទីក្រុងសៀមរាបដើម្បីអបអរសាទរព្រះរាជពិធីបុណ្យអុំទូកមិនដែលប្រតិទិននឹងសម្ពះព្រះខែអកបុកចាប់តាំងពីថ្ងៃទី2ដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2017ខាងមុខនេះកម្មវិធីនេះមានការចូលរួមអសហការជាមួយនឹងក្រុមហ៊ុន A
IA របស់ Cambodia ជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដ៏ធំមួយនៅកម្ពុជានិងក្រុមហ៊ុន VKSC Investment ដែលជាក្រុមហ៊ុននាំចូលការចែកចាយនំ Manora និងក្រុមហ៊ុន Worldline Motor Company LTD ឬយើងអាចហៅកាត់បានថា WMC ដែលជាក្រុមហ៊ុនដ៏ធំមួយបានទទួលសិទ្ធិផ្ដាច់មុខនាំចូលរថយន្តទំនើបមកដល់ប្រទេសកម្ពុជាយើងកម្មវិធីប្រគំតន្ត្រី Smart Mega Concert នឹងមានការចូលរួមសម្ដែងដោយក្រុមតារាអន្តរជាតិដូចជាលោក Alex Butterade ដែលជាតារាសម្ដែងល្បីប្រចាំប្រទេសថៃព្រមទាំងតារាល្បីប្រចាំប្រទេសកម្ពុជារួមមានដូចជាលោក Nico លោក Nakhon Balloon Step អ្នកនាងសូវីសាកញ្ញាស៊ុនសុយពេជ្រកញ្ញាលៀងសុផាឡាញលោកខាន់ចែមជាពិសេសទៅទៀតនោះក៏មានវត្តមានរបស់តារាដែលគេស្គាល់ថាជាក្រុមតារាចម្រៀង Original Song របស់ Jim Lee Kiss Ada Chen Kit Na Van Chesda ក្រុមតន្ត្រី Small World Small Band និង DJ Mali តារាចម្រៀង Rap DJ Prola និងតារាកំ្លែងស្រីបកតុកនិងតារាកំ្លែងជើងចាស់មួយរូបទៀតគឺលោកពូចាប់ជាមដែលនឹងធ្វើឲ្យទស្សនិកជនផ្ទះទូសំណើចជាមិនខានឡើយបើកម្មវិធីប្រគំតន្ត្រី Smart Mega Concert នឹងចាប់ផ្ដើមចាប់ពីថ្ងៃទី5តទៅនៅបរិវេណស្ទឹងបើសុំទោសចាប់ពីម៉ោង5ល្ងាចតទៅនៅបរិវេណមាត់ស្ទឹងស្រុកសៀមរាបចាប់ផ្ដើមពីថ្ងៃទី2ដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2017ខាងមុខនេះនឹងកម្មវិធីពិសេសនេះនឹងចាក់ផ្សាយបន្តផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍របស់ PNN ចាប់តាំងពីថ្ងៃទី7ដល់ម៉ោងចាប់តាំងពីម៉ោង7យប់ដល់ម៉ោង9យប់ផងដែរបាទដូច្នេះសូមកុំភ្លេចចូលរួមទស្សនាឲ្យបានច្រើនកកលនិងជួបជាមួយនឹងតារានៅក្នុងដួងចិត្តរបស់លោកអ្នកបាទដូច្នេះវត្តមានរបស់តារាកំ្លែងជាច្រើនបានចូលរួមរួមជាមួយនឹងតារាចម្រៀងតារាសម្ដែងបាទក្នុងគេឃើញតារាល្បីៗដូចជាបាទលោក Nico Khan Jam បាទ Eda បាទសូវីសាលោកជេមីនិងបាទប្រុសឡាដែលសិក្សាតៃជាបាទសិល្បករល្បីៗនៅក្នុងប្រទេសជាតិកម្ពុជាយើងបាទដូច្នេះសម្រាប់ព័ត៌មានទី3នេះផងដែរខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដានដល់ការចុច Subscribe របស់បងប្អូនទាំងអស់គ្នា